ចឹងតកតងជាមួយនឹងការធ្វើទានក៏រំលឹកប្រព្រឹត្តទៅដើម្បីជាទានដែលអប់រំទូមានចិត្តហើយចិត្តនេះស្លូតបូតក្នុងព្រះតកថាលោកបញ្យល់ថាការឲ្យទានគឺឈ្មោះថាជាការទូមានចិត្តឲ្យចិត្តនឹងតន់ភ្លន់អតន្តតមណងទានណងការឲ្យទាននេះគឺឈ្មោះថាបានទូមានដល់ចិត្តដែលមិនតន់បានទូមានឲ្យជាចិត្តនឹងស្លូតបូតតន់ភ្លន់ហើយកាលណាបើចិត្តស្លូតបូតតន់ភ្លន់ហើយការពោលពាក្យចេញមកក៏រមែងប្រព្រឹត្តទៅជាបិយវេចាដែរអនេនៈបិយវេចេនៈអោនមន្តេនមន្តេចៈគឺរមែងជាចិត្តជ្រះថ្លាហើយបងអោនទៅប្រព្រឹត្តទៅដើម្បីពោលតែបិយវេចាគឺពាក្យដែលជាទីស្រឡាញ់ជាទីពេញចិត្តទៅបានផ្ទុយមកវិញគឺកាលណាប្រសិនបើជាបុគ្គលនោះមិនអោយទានទេឈ្មោះថាជាបុគ្គលបានប្រទុះនៅចិត្តដែលបានទូមានអតិណังតន្តទូសកังទៅវិញគឺការមិនឲ្យទានឈ្មោះថាជាការប្រទុះនៅចិត្តដែលបានទូមានហើយហើយការធ្វើទានហ្នឹងក៏រំលែកប៉ុតទៅដើម្បីលះបង់ដែរកលេសធម៌ដែលជាអិសាមិច្ឆរិយៈនឹងប៉ុតទៅដើម្បីជាគ្រឿងប្រដាប់នឹងជាគ្រឿងអលង្ការនៃចិត្តប្រព្រឹត្តទៅដើម្បីសំគាល់ដល់ការចម្រើននៅសមថៈចម្រើននៅវិបស្សនាបញ្ញាក្នុងការលះបង់នៅសេចក្តីទុក្ខទៅបានការធ្វើទាននេះគឺសប្បុរសទាំងឡាយរមែងពិចារណាថាផលដែលត្រូវសម្រេចបានហ្នឹងគឺមិនមែនតិចតួចដោយបុគ្គលដែលមិនមានបញ្ញាមិនបានពិចារណានោះទេទើបបាននៅក្នុងសពុរិសសូត្រហ្នឹងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាទិយោដែលជាអ្នកថ្វាយទានហ្នឹងបានពិចារណាឃើញអានិសង្សរបស់ទានហ្នឹងហើយហ្នឹងគឺជាការរាប់ទៅនៅក្នុងទានរបស់ពួកសប្បុរសព្រោះថាទានដែលខ្លួនបានធ្វើនេះផលដែលត្រូវសម្រេចបានមិនមែនត្រឹមតែមនុស្សសម្បត្តិសួរសម្បត្តិទេគឺបានសម្រេចរហូតទៅដល់នៅពៀនសម្បត្តិហ្នឹងគឺជាការគិតរបស់ព្រះមហាមត្តេរៈដែលលោកអតីតបបាសកាដែលមានប្រកដីរៀបចំចង្ហាន់បណ្ឌបានប្រគេនលោកទៅលោកក៏សង្វេគថ្ងៃមួយដែលបានលើបបាសកាហ្នឹងពោលថារបស់ណាល្អល្អទុកឲ្យលោកម្ចាស់យើងហើយរបស់ណាមិនល្អទេទុកឲ្យខ្ញុំជាអ្នកបរិភោគហើយគាត់មានបបរជូរហ្នឹងបន្លាយជ្រក់ជាគម្រប់ពីរដល់ពេលប្រគេនព្រះមហាមត្តធិរៈចង្ហាន់បណ្ឌបានបណ្ឌិតលីដោយទឹកដោះថ្លានឹងទឹកអំពៅលោកលឺប៉ុណ្ណឹងលោកស្តក់ស្លុតលោកសង្វេគចឹងទៅលោកពិចារណាថាបើអាត្មាអញជាបុគ្គលដែលនៅមានរាគៈនៅមានទោសៈនៅមានមោហៈហើយទទួលចង្ហាន់បណ្ឌបានរបស់ទិយុយ៉ាងនេះមិនសមគួរទេចឹងទៅត្រឡប់មកកានលាងកាសកៈវិញទៅលោកទុកបានហើយក៏ព្យាយាមចម្រើនសតបដ្ឋានបានសម្រាប់ជាព្រះអរហន្តទៅហ្នឹងហើយដោយសេចក្តីតក់ស្លុតចំពោះវត្តសង្សារដែលតែតូលទៅដល់អំណាចនៃតណ្ហាហ្នឹងជាអ្នកវិចិត្រភពជាកំណត់ហ្នឹងឲ្យប្រកាសមកអញ្ចឹងចឹងតើលោកក៏ពិចារណាទៅឃើញថាសមគួរដល់ការទទួលចង្ហាន់បណ្ឌបាតបានក៏លោកនិមន្តទៅទៅហើយក៏ទទួលទៅហើយពោរបស់លោកទៅពីម៉ាត់ទេសោកខាងហៅតុហើយប្រទេសរអង្គខ្លះថែមទៀតថាទុក្ខាមុញ្ញតុសោកខាងហៅតុនឹងបើយើងប្រែជាខ្មែរថាសូមឲ្យញោមបានសុខទុក្ខាមុញ្ញចន្តុប្រែជាខ្មែរថាសូមឲ្យញោមរិះផុតចាកអំពីទុក្ខអញ្ចឹងញាតិញោមដែលមានប្រកដីបាទចង្ហាន់បណ្ឌបាទដល់ព្រះភិក្ខុសង្ឃហ្នឹងបើសិនថាលោកមិនបានផុតតាច្រើនអីទេហ្នឹងកុំគិតអីច្រើនខ្ញុំណាណាព្រោះអ្វីដែលសំខាន់មិនមែនត្រង់រឿងលោកផុតតាមិនផុតតាទេក៏ប៉ុន្តែគាត់ថាការធ្វើអនុមោទនាគាថាក៏ដើម្បីឲ្យចិត្តហ្នឹងកាន់តែសប្បាយរីករាយដោយពេលដែលយើងលំបាកក្រំគ្រាចិត្តរឿងអ្វីមួយអញ្ចឹង
ពេលដែលមានអតីតអើពើចំពោះយើងយើងសប្បាយចិត្តទេឬពេលដែលយើងកំពុងតែមានជំងឺឈឺអញ្ចឹងមានក្រុមញាតិមិត្តភ័ក្តិអីមកសួរសុខទុក្ខសប្បាយចិត្តទេសប្បាយចិត្តយ៉ាងណាមិញដូចគ្នាអញ្ចឹងពេលដែលយើងបានថ្វាយចង្ហាន់បណ្ឌបាទដល់លោកម្ចាស់ដែលជាភិក្ខុសង្ឃហ្នឹងលោកធ្វើអនុមោទនាគាថាអីអញ្ចឹងទៅយើងសប្បាយចិត្តក៏ប៉ុន្តែគាត់ថារឿងច្រើនរឿងតិចអានឹងតាមតាជាស្រ័យរបស់លោកទៅទាំងលោកក៏ឲ្យពោប៉ុណ្ណឹងសុខខាងហោតុទុក្ខខាងមួយចន្ទសូមឲ្យញោមបានសុខសូមឲ្យញោមរិផុតចាកអំពីទុក្ខនឹងហើយអ្វីដែលសំខាន់គឺទិយុដែលចិត្តអ្នកថ្វាយទានហ្នឹងគឺត្រូវតែឧទ្ទិសទានរបស់ខ្លួនដែលខ្លួនបានធ្វើឲ្យចំពោះបដិគិហកៈដែលចិត្តអ្នកមានសិលដែលខ្លួនហ្នឹងគឺចិត្តអ្នកមានសទ្ធាឲ្យបងអោននៅតយធរនោះដល់ព្រះភិក្ខុសង្ឃដែលលោកចិនៈមានសិលហើយឧទ្ទិសទាននោះដល់ពពុញាននឹងទៅសម្រេចដល់ពពុញានបានមិនមែនលោកនាំទៅយ៉ាងម៉េចទេណោះណាគឺយើងមានសទ្ធាហើយយើងមានតយធរថ្វាយដល់បដិគិហកៈដែលចិនៈមានសិលបន្តមកយើងឧទ្ទិសទាននោះដល់ពពុញានរបស់យើងនាមអ្វីឈ្មោះអ្វីហ្នឹងក៏ឧទ្ទិសតាមនឹងទៅដល់ហើយដោយការត្រៃអអនុមោទនីជាបតានុមោទនីហើយយើងជាបតតានអីចឹងទៅអញ្ចឹងនេះគឺជាប្រយោជន៍ដែលត្រូវសម្រេចដែលកាត់ចែងអំពីការធ្វើទានដែលយើងក៏បីបានចេះដឹងថាការធ្វើទានមិនមែនត្រឹមតែធ្វើដោយគិតថាវាជាប្របីនៃតែម្យ៉ាងគឺមិនទេណោះហើយលោកអ្នកចេះទាំងឡាយហ្នឹងដែលរៀបចំឲ្យមានកម្មវិធីជាប្របីនៃជាតិកាន់បិណ្ឌវេនបិណ្ឌអីហ្នឹងក៏ដើម្បីឲ្យពុទ្ធបរិស័ទហ្នឹងមានឱកាសក្នុងការបំពេញបុណ្យពោលគឺការថ្វាយទានដល់ព្រះភិក្ខុសង្ឃដែលលោកគង់ចាំព្រះវស្សាហើយក៏ជាទានដែលយើងតែងតែថ្វាយដែលប្រព្រឹត្តទៅជាទានដល់ប្រណិតនឹងគឺនិយាយអំពីការគោរពនៅក្នុងទានការគោរពនៅក្នុងទានគឺជាការថ្វាយទានដល់ប្រណិតណាក្នុងព្រះតកថាលោកបញ្យោកន្លែងហ្នឹងហើយការគោរពចំពោះបដិគិហកៈដែលលោកជាអ្នកទទួលហ្នឹងគឺរើសបដិគិហកៈឲ្យថ្វាយទានណាក្នុងព្រះតកថាលោកបញ្យោកន្លែងហ្នឹងហើយឲ្យដោយចិត្តគោរពចំពោះបដិគិហកៈដែលលោកជាអ្នកទទួលសំបីតានៅក្នុងព្រះវិន័យត្រង់បេដកលេខ4ខាងចុងហ្នឹងសិក្ខាយវ័នគឺពេលដែលភិក្ខុសាមណេរនិមន្តទៅបិណ្ឌបាតហ្នឹងគឺត្រូវតែទទួលចង្ហាន់បិណ្ឌបាតរបស់ទីយុហ្នឹងដោយគោរពមិនមែនតែទទួលដោយការមិនអើពើទេហ្នឹងវាជាទោសដែរព្រោះធម្មតាទិយុដែលប្រកបការងារហ្នឹងតម្រុំតែបានដុំបាយមកដុំមកដុំឬក៏ត្រមតែបានបាយមកក្របមកក្របហ្នឹងគឺលំបាកច្រើនណាមិនស្រួលទេត្រូវប្រកបកសិកម្មច្រើនព្រោះមុននឹងបានបាយចេញមកហ្នឹងគឺថាត្រូវភ្ជួរត្រូវរាស់ត្រូវថែសំណាបសន្ទូងតាជាមើលស្មៅអីជាដើមអញ្ចឹងទៅយូរតម្រុំតែបានអញ្ចឹងកិច្ចរបស់ព្រះភិក្ខុសង្ឃដែលនិមន្តទៅបណ្ឌបាតហ្នឹងគឺត្រូវទទួលដោយគោរពចំពោះចង្ហាន់បណ្ឌបាតនោះសម្បីតែការឆាន់ហ្នឹងក៏ដោយក៏ត្រូវតែឆាន់ដោយគោរពមិនឲ្យរួយរាយជ្រុះក្របបាយអីទៅនោះទេហ្នឹងគឺនិយាយអំពីកិច្ចប្រតិបត្តិរបស់ដើមចាស់ដែលជាភិក្ខុសាមណេរហ្នឹងក៏ក្រៃលែងទៅដែរដែលជាសិក្ខាយវ័តគឺជាវត្តដែលត្រូវសិក្សាសម្រាប់ភិក្ខុសាមណេរនៅក្នុងព្រះសាសនានេះហើយយ៉ាងណាយ៉ាងណាក៏ស្ដាប់នៅពធនៅលោកម្ចាស់ទាំងពីរព្រះអង្គហ្នឹងចូលរួមដើម្បីបានជាសេចក្តីជ្រះថ្លាដល់យើងគ្រប់ព្រះអង្គគ្រប់គ្នាជាបន្តសូមអនុមោទនាខ្ញុំគណៈសូមឱកាសពីសំណាក់ព្រះថេរៈនិងចាស់គ្រូដើម្បីចូលរួម
chia thọ mẹm cả tha khla khla đam bay chia ti chấm ran này chết chia ti chấm ran này có sao là thọ từng lái bị pru tha sát lộc từng lái nâng đài miền áp chia chia ran nhang miền tân hà chia chấm đong an tổ tơ trai đồng quạt tơ khnông song sa ra vọt này cứ ai bập bật từ bàn đòi xích đầy sọc nó bàn xích đầy sọc cho tì bà thân á có ả sài nơi bọn cổ xoal hay bọn cổ xoal nâng cư miên đôi chìa ca oi tiên ca rẻ xa xal nâng ca châm ràn phía bà nia chết đàm đàl chìa hẹt nó mòi xâm rạch nơi bọn đi bà xa mà xâm bốt có bóng trong trang xâm đánh nâng bà hà non đại ca lo, bà ông cùng nô khôn vật chế tập bồn, rồi bà na thì bận đi cả sét thấy, hay bà non nước ban chồ, tơ cọ bà sám sám bớt, lúc chồ tơ đòi hay có cạp thoi bằng cùng bà ông, hay coi khôn tì sám cua, bà non ban tu sửa bà ông tha, bà bật bà ông đòi chấm rán, bụi sál chia cọ sál. Miền là vậy chỉ bà giáo, miền là vậy chỉ ảnh đi xong. Bộ xe là chỉ có xe là nâng bà thạc cả thạc lục bình chôn thạc. Cứ chỉ bộ xe là đài là mình miền tốt. Bà non xua bà ông. Bà ông có trông trả thạc. Mình đi là non. Bộ xe là chỉ có xe là miền là vị bà đệ xa rạc. Cứ xe cái đây mình có đài cửa hai xe đài cửa hồi. Chỉ bà giáo, miền là vị bà đệ xa rạc. Chia ăn đi xong. Bà non có xua bà ông to tự tiết thà. Bà bật bà ông đó chấm rán. Cho xì cái đây mình có đau cả hai. Miền là vậy chìa bà giáo. Miền là vậy chìa ăn đi xong. Bà ông trông trả thà mình đi là non. Xì cái đây mình có đau cả hai. Nâng cứ miền ba mọi chạy. Cứ xì cái đây rịch rì. Chìa bà giáo. Miền ba mọi chạy chìa ăn đi xong. Bà non tu xua bà ông to tự tiết thà bà bật bà ông đó chấm rán. Cho bà mô chạy miền ở vây chìa bà giáo miền ở vây chìa ăn đi xong. Mình đi là non. Bà mô chạy miền bây tệ chìa bà giáo miền bây tệ chìa ăn đi xong. Bà non có tu xua to tự tiết thà bà bật bà ông đó chấm rán. Cho bây tệ miền ở vây chìa bà giáo miền ở vây chìa ăn đi xong. Bà sâm mà sâm bột bà ông trông trả thà mình đi là non. Bây tệ miền bà sá thị cư sĩ kê đầy sáng ngọp. Chia bà giáo miền bà sá thị chia ăn đi xong. Bà bật bà ông đó chấm rán cho bà sá thị miền ở vây chia bà giáo miền ở vây chia ăn đi xong. Mình đi là non. Bà sá thị miền sĩ kê đầy sọc chia bà giáo miền sĩ kê đầy sọc chia ăn đi xong. Bà bật bà ông đó chấm rán cho sĩ kê đầy sọc. Miền ở vây chia bà giáo miền ở vây chia ăn đi xong. Mình đi là non, sĩ kê đầy sốc, miền sả mạ thị chia bà giáo, miền sả mạ thị chia ăn đi xong. Bỏ bật bà ông đó chấm rán, cho sả mạ thị, miền ở vây chia bà giáo, miền ở vây chia ăn đi xong. Mình đi là non, sả mạ thị, miền dạ tha phu tự nhiên ở tè sả nạ, chia bà giáo, miền dạ tha phu tự nhiên ở tè sả nạ, chia ăn đi xong. Bà thạ kê tha lục bình dô tha cư bí bà sả nạ tôn khá chay. Bà non tu xua to tự tiết thà, bà phật bà ông đó chấm rán. Cho dạ thà phụ tự nhiên ở tia sản ạ. Miền ở vây chìa bà giáo, miền ở vây chìa ăn đi xong. Mình đi là non. Dạ thà phụ tự nhiên ở tia sản ạ. Miền nập bì tia nâng vì rìa kẹ chìa bà giáo. Miền nập bì tia nâng vì rìa kẹ chìa ăn đi xong. Nập bì tia nâng cư vì bà sản ạ miền cầm lắng. Vì rìa kẹ nâng cư bàn bà thạ kà thà lục bình dô thà bàn đo mẹ. Chẳng hãy bà non cà xua bà ông to tiết thà bà bất bà ông đó chấm rán. Cho nập bì tia nâng vì rìa kẹ miền ở vây chìa bà giáo miền ở vây chìa ăn đi xong. Mình đi là non. Nập bì tia nâng vì rìa kẹ miền vì một tình nhiên ở tia sản ạ chìa bà giáo miền vì một tình nhiên ở tia sản ạ chìa ăn đi xong. Bà bất vì một tình nhiên ở tia sản ạ nâng bà thạ kà thà lục bình dô thà. Cứ bàn đòl à ra hạt tầm mẹ. Hay nhiên ở tia sản ạ cứ xâm đáo đó là bà chú vệ kênh ạ. Chẳng bàn bà ông trông trả thà mình đi là nón. Bộ xe chìa cổ xe miền à vị bà đệ xa rạ chìa bà giáo miền à vị bà đệ xa rạ chìa ăn đi xong. À vị
បដិសារៈមានបាមច្ចៈជាប្រយោជន៍មានបាមច្ចៈជាអានិសង្សបាមច្ចៈមានបៃតិជាប្រយោជន៍មានបៃតិជាអានិសង្សបៃតិមានបស្សតិជាប្រយោជន៍មានបស្សតិជាអានិសង្សបស្សតិមានសេចក្តីសុខជាប្រយោជន៍មានសេចក្តីសុខជាអានិសង្សសេចក្តីសុខមានសមាធិជាប្រយោជន៍មានសមាធិជាអានិសង្សសមាធិមានយថាភូតញ្ញាណទស្សនៈជាប្រយោជន៍មានយថាភូតញ្ញាណទស្សនៈជាអានិសង្សយថាភូតញ្ញាណទស្សនៈមាននពិទានិងវិរិយគៈជាប្រយោជន៍មាននពិទានិងវិរិយគៈជាអានិសង្សនពិទានិងវិរិយគៈមានវិមុតតញ្ញាណទស្សនៈជាប្រយោជន៍មានវិមុតតញ្ញាណទស្សនៈជាអានិសង្សអញ្ចឹងឃើញថាការសម្រេចទៅបានហ្នឹងគឺដោយសារមានសិលជាខាងដើមមិនថាការចម្រើនសតិប្បដ្ឋានឬការចម្រើនអីហ្នឹងគឺត្រូវអាស្រ័យសិលជាខាងដើមហើយនឹងតថេត្រង់ជាកុសលធម៌ខាងដើមហ្នឹងដូចជាមនុស្សធ្វើការគឺត្រូវការឈរលើផែនដីដើម្បីធ្វើការហ្នឹងសិលប្រៀបដូចជាផែនដីអញ្ចឹងសម្រាប់ឈរក្នុងការបំពេញការងារអញ្ចឹងការជំរះសិលឲ្យស្អាតបរិសុទ្ធនឹងគឺជាកិច្ចចាំបាច់នៅក្នុងសាសនានេះជាដើមនៃកុសលធម៌ទាំងឡាយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាសមាធិដែលអប់រំហើយដោយសិលនឹងគឺមានផលច្រើនមានអានិសង្សច្រើនហើយបញ្ញាដែលអប់រំដោយសមាធិនឹងគឺមានផលច្រើនមានអានិសង្សច្រើនចិត្តដែលអប់រំដោយបញ្ញាហើយរមែងរួចចាអាសវៈគឺកាមសវៈភវសវៈនិងអវិជ្ជាសវៈដោយប្របីអញ្ចឹងញាតិញោមប្រុសស្រីទាំងអស់គ្នាកាលដែលបានកើតមកជាមនុស្សនេះគឺជាលៀបដ៏ប្រសើរហើយហើយការបានជួបព្រះពុទ្ធសាសនានេះក៏ជាលៀបដ៏ប្រសើរដែរគឺមិនងាយបានទេហើយការបបានហើយក៏កាលដែលយើងជាឧបាសកឧបាសិកាអ្នកដល់នៅសរណគមនឹងជាទីពឹងទីរលឹកហើយនឹងគឺត្រូវសមាទានសិលជំរះសិលនឹងឲ្យបរិសុទ្ធព្រោះថាបុគ្គលដែលមានសិលបរិសុទ្ធហើយហ្នឹងគឺមិនក្តៅក្រហាយទេគឺចិត្តរមែងស្ងប់ដោយឆាប់រហ័សតែបើសិនជាយើងសិលយើងមិនបរិសុទ្ធទេគឺការបំពេញកម្មដ្ឋានផ្សេងផ្សេងហ្នឹងតែងតែមានការរវើរវាយក្តៅក្រហាយកណាមានធម្មកថាចូលរួមខ្លីៗប៉ុណ្ណឹងហើយក៏សូមជូនទៅលោកម្ចាស់ខាងនោះដើម្បីឲ្យលោកចូលរួមសំដែងគឺសូមអនុមោទនាសមុទ្ររមែងមិនឆ្អែតដោយទន្លេនិងស្ទឹងហូរចូលយ៉ាងណាអ្នកឲ្យទានបានដល់ទេយុមិនឆ្អែតដោយការឲ្យទានបណ្ឌិតរមែងមិនឆ្អែតដោយការស្ដាប់ធម៌យ៉ាងនោះដែរសូមអនុមោទនាខ្ញុំកណាសូមនមស្ការដល់ប្រជុំ3នៃបត្រៃរតមានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈជាទីជ្រះថ្លាដល់ក្រៃលែងសូមនមស្ការលោកម្ចាស់គ្រូនៅក្នុងវត្តបត្រៈវេរីសូមនមស្ការលោកម្ចាស់ជាវិធារៈលោកម្ចាស់គ្រូព្រះអង្គសូមអាកាសពីវិធារៈលោកម្ចាស់គ្រូនិងលោកម្ចាស់គ្រូព្រះអង្គដើម្បីពោលនៅធម្មកថាខ្លះៗនៅក្នុងថ្ងៃបានមួយវេនមួយរបស់ញាតិញោមដែលមានសេចក្តីជ្រះថ្លាថ្ងៃនេះបានអញ្ជើញមកថ្វាយទៀននៅក្នុងវត្តអត្រៈវេរីយ៉ាងនេះអញ្ចឹងការថ្វាយទៀននេះគឺមានបុណ្យប្រមាណរាប់មិនអស់បើសិនជាការថ្វាយទៀននោះប្រកបដោយបញ្ញាពោលទៅបើសិនតែយើងនិយាយពីការថ្វាយទៀនគឺចិត្តប្រកបដោយបុណ្យនិយាយអំពីបុណ្យគឺមហាកុសលយើងគិតទៅដល់មហាកុសលមាន8គឺមហាកុសលប្រកបដោយបញ្ញានិងមហាកុសលមិនប្រកបដោយបញ្ញាមហាកុសលដែលប្រកបដោយបញ្ញានោះគឺការធ្វើនៅទង្វើឬក៏ការថ្វាយទានផ្សេងផ្សេងហ្នឹងគឺមានការឆ្លៀសនៅក្នុងការយល់ដឹងអំពីកិច្ចព្រះវិន័យរបស់ព្រះសង្ឃជាដើមអញ្ចឹងទៅតែបើយើងនិយាយអំពីមហាកុសលមិនប្រកបដោយបញ្ញានោះមិនមែនបាននេះថាមហាកុសលនោះគឺប្រកបទៅដោយមោហៈឬក៏សេចក្តីល្ងង់នោះទេគាត់បានបញ្ជាក់ថាមហាកុសលដែរមិនប្រកបដោយបញ្ញាគ្រាន់តែបញ្ញាមិនបានប្រកបនៅក្នុងចិត្តជាបុណ្យនៅពេលដែលកំពុងធ្វើនោះឯងអញ្ចឹង
ือเรื่องอภิอัตตะระบบพระสมาสัมปทานเนียงជាទេសីម្នាក់ដែលគាត់ថ្វាយទានប្រកបដោយបញ្ញាមានបុណ្យប្រមាណមិនអស់នៅក្នុងសម័យមួយហ្នឹងព្រះសម្មាសម្ពុទ្ធក៏បាននឹកឃើញដល់ភូមិមួយហ្នឹងស្រុកមួយហ្នឹងមានភាពអន្តរាយដ៏ច្រើនដោយមានទិដ្ឋិវិជ្ជបានដល់មានមច្ឆាទិដ្ឋិជាដើមអញ្ចឹងទៅក៏នឹកឃើញថាព្រះអង្គក៏ប្រាថ្នាដើម្បីទៅប្រោះបរិស័ទដែលនៅស្រុកនោះដើម្បីឲ្យរួចផុតចាកភ័យទាំងឡាយអញ្ចឹងព្រះអង្គក៏បានប្រកាសប្រមោសាវករបស់ព្រះអង្គមានព្រះអានន្ទជាដើមដ៏ច្រើនរួចអង្គដើម្បីនិមន្តទៅប្រោះនៅបរិស័ទនៅឯភូមិនោះអញ្ចឹងអ្នកស្រុកនៅភូមិនោះដោយអំណាចនៃទិដ្ឋិដែលគិតខុសថាព្រះសម្មាសម្ពុទ្ធនឹងមិនមែនជាបុគ្គលដែលអស្ចារ្យទេមិនមែនគឺជាបុគ្គលដែលគួរឲ្យគោរពទេក៏មានយើងថាសម័យហ្នឹងជាអញ្ញាធម៌ដែនដីណាក៏ប្រកបប្រកាសប្រាប្រជាពលរដ្ឋទាំងអស់ថាបើសិនជាថ្ងៃស្អែកហ្នឹងមានព្រះសម្មាសម្ពុទ្ធព្រមទាំងបរិវារជាសាវកនឹងនិមន្តមកហ្នឹងគឺមានការឆ្លងនៅទន្លេឆ្លងនៅនឹងស្ទឹងហ្នឹងអញ្ចឹងបើសិនជាមានទូកឬក៏សំពើឬក៏ក្បូនអីយ៉ាងណានោះសូមឲ្យប្រមូលឡើងឲ្យអស់ប្រមូលឲ្យចេញពីទឹកឲ្យអស់កុំឲ្យព្រះសម្មាសម្ពុទ្ធព្រមទាំងសាវកហ្នឹងនិមន្តមានវិធីសាស្ត្រហ្នឹងមានឧបាយដើម្បីនិមន្តតាមផ្លូវហ្នឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធក៏ដឹងដល់រឿងហ្នឹងអញ្ចឹងទៅក៏ព្រះអង្គមានអភិនិហាក៏ព្រះអង្គប្រើអភិនិហាព្រមទាំងសាវកហ្នឹងក៏និមិត្តទៅដល់នៅកណ្ដាលភូមិហ្នឹងតែម្ដងនេះពេលដែលទៅដល់កណ្ដាលភូមិហ្នឹងហើយក៏ព្រះសម្មាសម្ពុទ្ធទ្រង់គង់ព្រមទាំងសាវកដ៏ច្រើនរួចអង្គទ្រង់គង់នៅកណ្ដាលភូមិនឹងទៅក៏អ្នកភូមិនឹងគាត់បានអញ្ញាធម៌ដែនដីនឹងគេប្រកាសអ្នកភូមិថាបានអ្នកណាមួយហ៊ានថ្វាយទានឬក៏មកគោរពប្រតិបត្តិដល់ព្រះសម្មាសម្ពុទ្ធព្រមទាំងសាវកនឹងត្រូវដាក់ទណ្ឌកម្មរហូតទៅដល់សម្លាប់ចោលទៀតអញ្ចឹងគណៈពេលហ្នឹងនៅក្នុងភូមិនឹងគឺស្ងាត់អត់មានមនុស្សម្នាក់ដើម្បីថាមានកោចរដើរចេញដើរចូលអីទេប៉ុន្តែមាននាងទេសីម្នាក់ដែលជាខ្ញុំប្រើគេហ្នឹងបានចេញមកដងទឹកមានក្អមមួយកាន់ក្អមមួយមកក៏មកដងទឹកមកដល់ពេលមកដងទឹកមកក៏កលេចឃើញព្រះសម្មាសម្ពុទ្ធព្រមទាំងសាវកដ៏ច្រើនអញ្ចឹងក៏គិតថាប្រហែលជាលោកម្ចាស់ដែលកំពុងអង្គុយហ្នឹងមានការស្រេកទឹកហើយមើលទៅអញ្ចឹងណាអញ្ចឹងអាអញបើសិនជាទៅដងទឹកហើយយកមកប្រកេនលោកប្រហែលជាល្អរហូតដល់ធ្វើដំណើរទៅដល់ដងទឹកនៅអណ្ដូងមួយចិត្តដែលព្រះសម្មាសម្ពុទ្ធគង់ស្នាក់នៅហ្នឹងក៏គិតថាបាទអាត្មាអញប្រកេនដល់ប្រកេនទឹកនេះដល់ព្រះសម្មាសម្ពុទ្ធឬក៏សាវករបស់ព្រះសង្ឃទៅអាត្មាអញនឹងស្លាប់អញ្ចឹងចិត្តហ្នឹងគឺរេរេអញ្ចឹងក៏ធ្វើដំណើរដើរហួសមកដល់ពេលធ្វើដំណើរដើរហួសមកក៏ចិត្តហ្នឹងក៏ជ្រះថ្លាមើលឃើញព្រះសម្មាសម្ពុទ្ធហើយនឹងសាវករបស់ព្រះអង្គនឹងជ្រះថ្លាទៅឆ្លះថាទៅនឹងក៏គិតថាទោះបីជាយ៉ាងណាក៏ដោយអញត្រូវតែថ្វាយទានគឺទឹកមួយក្អមនេះទៅដល់ព្រះសម្មាសម្ពុទ្ធព្រមទាំងសាវកទាំងអស់ហ្នឹងអញ្ចឹងគណៈពេលហ្នឹងចិត្តជ្រះថ្លាខ្លាំងមែនទែនក៏គិតថាសំបីតែជីវិតហ្នឹងក៏ត្រូវលះបង់ដែរដើម្បីទឹកមួយក្អមហ្នឹងយកទៅថ្វាយយកទៅថ្វាយដល់ព្រះសម្មាសម្ពុទ្ធមែនទៅដល់ព្រះសម្មាសម្ពុទ្ធនឹងទទួលដោយល្អដោយសមគួរនឹងទៀតហើយព្រះអង្គនឹងទ្រង់សោយនៅទឹកមួយក្អមហ្នឹងហើយដោយសារតែអភិនិហាដ៏អស្ចារ្យរបស់ព្រះអង្គហ្នឹងការសោយទឹករបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងក្អមហ្នឹងពីមួយអង្គទៅមួយអង្គហ្នឹងគឺទឹកហ្នឹងអត់ស្រកទេនៅពេញរហូតអញ្ចឹងទៅបងព្រះអង្គសោយសពគ្រប់អស់ហើយហ្នឹងក៏បកុលក្អមហ្នឹងទៅឲ្យទេសីហ្នឹងទៅទេសីហ្នឹងក៏ធ្វើដំណើរទៅក៏បានអ្នកភូមិហ្នឹងក៏ឃើញអញ្ចឹងទៅក៏គិតថាគាត់អត់បានធ្វើតាមបទបញ្ជារបស់អាជ្ញាធរអីទេអញ្ចឹងគាត់គួរតែស្លាប់ចុះនាំគ្នាមកវាយដាក់ទណ្ឌកម្មអញ្ចឹងទៅវាយតបហើយបញ្ជូនយកទៅឲ្យកែគេនោះបញ្ជូនយកទៅឲ្យម្ចាស់គាត់អញ្ចឹងទៅម្ចាស់គេនឹងក៏បានដឹងអញ្ចឹងទៅក៏វាយថែមហើយក៏បញ្ជូនឲ្យប្រជាពលរដ្ឋនឹងក៏វាយរហូតទៅដល់នាងទេសីនឹងស្លាប់ទៅហើយក្រោយពីនាងទេសីស្លាប់នឹងទៅគណៈពេលដែលថ្វាយទឹកមួយក្អមហ្នឹងណានាងនឹងស្លាប់ទៅក៏បានទៅក្នុងឋានតាវតាំងសោយសម្បត្តិជាទិព្វមានបរិវារ
រាប់រយអ្នកដែលជាទេពអសរអញ្ចឹងទៅក៏ព្រះសម្មាសម្ពុទ្ធនឹងនឹងដែរព្រះអង្គនៅនឹងដែរក៏បានប្រកបប្រាប់អណ្ណនថាមនីអណ្ណមនីអណ្ណសូមទៅដងទឹកមកបានអណ្ណថាអេដូចជាមិនកើតទៅដឹងតែទៅដងនឹងប្រកបជាគេមកសម្លាប់ហើយអណ្ណទេរេកបានព្រះសម្មាសម្ពុទ្ធព្រះអង្គប្រើម្ដងទៀតលើកទី2ជាគម្រប់2ដងបានអណ្ណនិមន្តទៅនៅពេលដែលអណ្ណនិមន្តទៅនឹងគ្រាន់តែទៅដល់ដងភ្លាមនឹងរៀបនឹងដងទឹកនឹងក៏ទឹកនឹងផុសចេញពីអណ្ដងដោយរិទ្ធរបស់ព្រះសម្មាសម្ពុទ្ធនឹងក៏ផុសចេញហើយក៏មានទឹកនឹងហៀហោលិចភូមិចោកចំអស់លីងរហូតដល់អ្នកភូមិមានការភ័យខ្លាចញាប់ញ័រខ្លាំងមែនទែនទៅក៏នាំគ្នារត់មកឲ្យព្រះសម្មាសម្ពុទ្ធនឹងជួយក៏មកថ្វាយគុំព្រះសម្មាសម្ពុទ្ធទៅក៏ព្រះសម្មាសម្ពុទ្ធនឹងក៏បានសម្ដែងធម៌ទៅក៏បានថ្វាយខ្លួនជាអបាសកអបាសិកាទៅហើយនាងជាធីតានៅក្នុងឋានតាបតង្គនឹងក៏គិតឃើញថាអូព្រះសម្មាសម្ពុទ្ធនៅកន្លែងនឹងឡើយក៏ហោះមកណាព្រមទាំងទេពអសររាប់រយអ្នកហ្នឹងមកហោះដើម្បីមកថ្វាយគុំព្រះសម្មាសម្ពុទ្ធលុះមកដល់ក្រោមហើយនឹងមកដល់ថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយព្រះសម្មាសម្ពុទ្ធនឹងឃើញនាងនឹងមានសម្ផស្សជាទិព្វមានរិទ្ធយោដល់ក្រៃលែងមានសម្បត្តិជាទិព្វផងមានបរិវារច្រើនផងអញ្ចឹងទៅក៏សាកសួរថាមែននាងធីតាតើនាងបានធ្វើអីបានសោយសម្បត្តិជាទិព្វមានសម្ផស្សជាទិព្វអញ្ចឹងទៅនាងនឹងក៏បានរៀបរាប់តាមអតីតកាលថាបានបូជាទឹកមកក្អមសម្រាប់ព្រះសម្មាសម្ពុទ្ធអញ្ចឹងទៅក៏បានស្លាប់ដោយការវាយប្រហារពីពួកអ្នកភូមិទាំងអស់នឹងទៅក៏ស្លាប់ទៅក៏បានទៅសោយសម្បត្តិជាទឹកអញ្ចឹងចង់បាននេះថាលើកថារឿងហ្នឹងឃើញទឹកមកក្អមសោះប៉ុន្តែដោយសារតែមហាកុសលហ្នឹងគឺប្រព្រឹត្តទៅដោយបញ្ញាអញ្ចឹងទៅក៏នឹកឃើញថាសំបីតែជីវិតរបស់ខ្លួននឹងក៏ហ៊ានលះបង់ដែរដើម្បីឲ្យទឹកមកក្អមហ្នឹងថ្វាយទៅដល់ព្រះសម្មាសម្ពុទ្ធព្រោះគិតថាព្រះសម្មាសម្ពុទ្ធព្រមទាំងសាវកហ្នឹងស្រេកហើយអញ្ចឹងគណៈពេលហ្នឹងគឺករណារបស់នាងហ្នឹងទេស័យហ្នឹងកើតឡើងឬឃើញសក្តិទុកអ្នកដតីហ្នឹងក៏ប្រពនៅសក្តិករណារបស់ខ្លួនហ្នឹងទៅដោយអំណាចនៃមហាកសាននេះសក្តិករណាហ្នឹងក៏ធ្វើឲ្យនាងស្លាប់ទៅហ្នឹងក៏បដិសន្ធិនៅក្នុងឋានតាបតង្គទៅសូមអនុមោទនីគណៈសាធុចំពោះការចូលរួមរបស់រំចាស់ទាំងពីរព្រះអង្គដែលជាធម្មកថាដ៏ពិរោះព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនេភិក្ខុទាំងឡាយអ្នកទាំងឡាយហ្នឹងកុំខ្លាចបន់ព្រោះពាក្យថាបននេះគឺជាឈ្មោះនៃសេចក្តីសុខហើយកុំគិតថាការធ្វើបន្តិចបន្តួចនឹងមិនអោយផលនោះមិនមែនទេគឺការសន្សំរឿយៗនេះឯងរមែងប្រព្រឹត្តទៅដើម្បីបានចំនួនច្រើនទៅដែរទៅបានព្រះអង្គសម្ដែងថាសុខោបញ្ញាសអជាយោនឹងគឺការសន្សំបនឈ្មោះថាបាននៅសេចក្តីសុខជាធម្មតាទេគឺបបចេតនាដែលកើតឡើងមុនការធ្វើទាននឹងក៏ដោយឬកំពុងក្នុងការធ្វើទានដែលជាមួយចំណាចេតនាឬក៏ធ្វើទានហើយដែលជាអបរៈប្រចេតនានឹងក៏រំលែកប្រព្រឹត្តទៅដើម្បីធ្វើចិត្តនេះស្រស់ស្រាយរីករាយទៅដែរព្រោះតែកុសលចិត្តនឹងកើតឡើងទៅបានបរិជាព្រះបាទបសេនតិកសលនឹងក្រាបទូលសួរព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនតើខ្ញុំព្រះអង្គគួរឲ្យទានដល់បុគ្គលណាព្រះអង្គព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងថាមហាបបិទ្ធចេះថ្លាស់នៅបុគ្គលណាក៏បីឲ្យទានដល់បុគ្គលនោះតែព្រះរាជានឹងក៏ក្រាបទូលសួរព្រះអង្គតទៅទៀតថាចុះបុគ្គលបែបណាទៅដែលខ្ញុំព្រះអង្គឲ្យហើយឈ្មោះថាមានផលច្រើនមានអានិសង្សច្រើនបានព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងថាមហាបពិត្រទានដែលមហាបពិត្រ
ឲ្យដល់អ្នកមានសិលឈ្មោះថាជាទានមានផលច្រើនមានអានិសង្សច្រើនទៅបាននៅក្នុងតកណាសោតព្រះសម្មាសម្ពុទ្ធក៏ប្រអងត្រង់ត្រាស់សម្ដែងអំពីបដិគិហកៈដែលជាអ្នកទទួលនឹងជាអ្នកមានសិលមានកល្យាណធម៌ហើយចំណែកឯទិយុដែលជាអ្នកមានសិលមានកល្យាណធម៌ដែរនោះគឺការធ្វើទានបែបនោះរមែងឈ្មោះថាជាអសតិសទានគឺជាការធ្វើទានដែលគ្មានអ្វីប្រៀបដូចបានអញ្ចឹងទៅបានយើងជ្រះថ្លាថាទានដែលឲ្យចំពោះបុគ្គលដែលមានសិលប្រពន្ធនោះឈ្មោះថាជាទានមានផលច្រើនមានអានិសង្សច្រើនក៏ប៉ុន្តែយ៉ាងនោះហើយក៏ដោយនៅក្នុងតកណាវិពង្គសោតក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាមិនស្មើដល់ការថ្វាយទានដល់ព្រះសង្ឃដែលមានព្រះសម្មាសម្ពុទ្ធជាប្រធាននោះទេអញ្ចឹងទីយុដែលចំណេះមានចិត្តជ្រះថ្លាហើយបានថ្វាយទានដល់ព្រះភិក្ខុសង្ឃដែលមានព្រះសម្មាសម្ពុទ្ធជាប្រធាននឹងឈ្មោះថាជាទានដែលមានផលរាប់មិនបានប្រមាណមិនកើតហើយប្រព្រឹត្តទៅដើម្បីបាននៅសម្បត្តិដ៏ធំក្នុងការជាអនាគតតទៅក៏ប៉ុន្តែក៏លបត់ខ្លះក៏សាក់សួរព្រះសម្មាសម្ពុទ្ធក្នុងបញ្ហាផ្សេងៗទៅដែរចុះបើសិនខ្ញុំព្រះអង្គធ្វើទានដល់ខ្លួនឯងហើយមិនបបួលគេតើដូចម្ដេចដែរព្រះអង្គបានព្រះអង្គត្រង់ត្រាសម្ដែងថាប្រសិនបើធ្វើទានដល់ខ្លួនឯងមិនបបួលគេឈ្មោះថាអ្នកហ្នឹងមានទ្រព្យប៉ុន្តែខ្វះបរិវារតែបើសិនថាដាក់បបួលគេធ្វើទានខ្លួនឯងមិនធ្វើទានទេអញ្ចឹងឈ្មោះថាអ្នកមានបរិវារច្រើនក៏ប៉ុន្តែខ្វះទ្រព្យមែនទេណាបុគ្គលខ្លះមានបរិវារច្រើនទៅទីណាគេចូលចិត្តកន្លែងហ្នឹងហើយហោមទៅហើយប៉ុន្តែអត់សូវមានទ្រព្យទេប៉ុន្តែគេស្រឡាញ់ចូលចិត្តច្រើននឹងអានិសង្ឃដែលកាត់ចែងអំពីការប្របូលគេធ្វើទានហើយបើថាបុគ្គលមួយទៀតប្របូលគេក៏មិនប្របូលខ្លួនឯងក៏មិនធ្វើនឹងខ្សត់ទាំងទ្រព្យខ្សត់ទាំងបរិវារហើយហោមនឹងទៅទៀតក៏ប៉ុន្តែបុគ្គលទី4នោះទៅប្រសាធ្វើទានដល់ខ្លួនឯងហើយបបួលនៅជនតីនឹងឲ្យធ្វើទានដូចជាខ្លួនដែរអញ្ចឹងបុគ្គលនេះជាអ្នកមានទ្រព្យធនច្រើនហើយឈ្មោះថាមានបរិវារច្រើននឹងទៅទៀតក៏ប៉ុន្តែសម្រាប់យើងដែលជាអ្នកចេះដឹងនៅក្នុងពុទ្ធសាសនាមិនមែនត្រឹមតែការធ្វើទានទេគឺថាឈានរហូតទៅដល់ការរក្សាសីលហើយព្រះសម្មាសម្ពុទ្ធក៏ប្រងទ្រង់មិនបានត្រាស់សម្ដែងឲ្យទិយោទាំងឡាយហ្នឹងធ្វើត្រឹមតែទានហើយមិនរក្សាសិលមិនអប់រំចម្រើនសតបដ្ឋាននោះក៏មិនមែនដែរទេក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធក៏ប្រងទ្រង់ជ្រាបចំពោះអធិស្ឋានដូចជាអនាថបណ្ឌិកសទ្ធិគឺពេលដែលជួបព្រះសម្មាសម្ពុទ្ធម្ដងណាក៏ដោយគឺព្រះសម្មាសម្ពុទ្ធព្រះអង្គមិនដែរសម្ដែងទេខណ្ឌអាយតនៈធាតុឥន្ទ្រីឬក៏បដិច្ចមគ្គសច្ចៈអីអីនឹងសមុទយៈទុក្ខនិរោធអីហ្នឹងគឺព្រះអង្គទ្រង់មិនដែរត្រាស់សម្ដែងទេបានប្រាតកថាលុបពន្យល់ថាគឺចរិយាវត្តដែលជាការប្រព្រឹត្តរបស់អនាថបណ្ឌកសទ្ធិនេះគឺដូចជាព្រះបរមពោធិសត្វអញ្ចឹងចូលចិត្តធ្វើទៀតនឹងអធិស្ឋានគាត់តែជាសទ្ធិហ្នឹងគឺគាត់ចូលចិត្តធ្វើទៀតដល់ពេលចូលចិត្តធ្វើទៀតទៅព្រះសម្មាសម្ពុទ្ធសម្ដែងទៅរឿងទៀតពេលដែលជួបព្រះអង្គហ្នឹងប្រហូតថ្ងៃចុងក្រោយពេលដែលគាត់ចិត្តស្លាប់ហ្នឹងគាត់ជ្រះថ្លាចំពោះព្រះសារីបុត្រដែលកំពូលលើពិឃោតឡាយផ្នែកខាងបញ្ញាហ្នឹងមហាបញ្ញាហ្នឹងជាទីតាំងសារីបុត្រតោ
ចឹងទៅបានព្រះសារីបុត្រនឹងក៏សំដែងតកតងជាមួយនឹងខណ្ឌអាយតនៈធៀបនៅក្នុងអនាថាបណិកោវត្តសោតនឹងក៏គាត់សក់ទឹកភ្នែកគាត់យំគាត់ព្រោះមិនដែលលើពាក្យថាខណ្ឌមិនដែលលើពាក្យថាអាយតនៈមិនដែលលើពាក្យថាធៀបចឹងទៅគាត់ក៏បានពោលឡើងថារំចាស់រំចាស់សំដែងធម៌ព្រោះពួកខ្ញុំកណាមិនដែលលើព្រះសម្មាសម្ពុទ្ធសំដែងធម៌បែបនេះដល់ខ្ញុំព្រះអង្គតាល់តែសោះក៏ប៉ុន្តែខ្ញុំកណានឹងស្ដាប់លោកម្ចាស់ទៅព្រោះដល់ហើយគាត់យកបណ្ដាគាត់ពោលបណ្ដាអញ្ចឹងទៅបានគាត់សូមពោពីព្រះសារីបុត្រថាលោកម្ចាស់អញ្ចឹងអនាគតតទៅសូមឲ្យធម៌បែបនេះប្រកបដល់ក្រហមអ្នកស្លៀកពាក់សផងលោកម្ចាស់ព្រោះថាបុគ្គលខ្លះដែលជាអ្នកបញ្ចិតនៅក្នុងព្រះធម៌ដែលជាបរមត្ថធម៌ហ្នឹងក៏គង់តែមានខ្លះដែរលោកម្ចាស់ព្រះសារីបុត្រក៏ទទួលព្រមទៅទៅបានយើងបច្ចុប្បន្ននេះក៏មានឱកាសក្នុងការសិក្សារៀនសូត្រនៅស្ថាបត្យានដែលប្រព្រឹត្តទៅដើម្បីដកនៅអត្តនុតតិដែលជាការប្រកាន់ខុសថាមានមនុស្សមានសត្វព្រោះថាការប្រព្រឹត្តទៅរបស់សត្វទាំងឡាយតែងតែគិតថាខ្លួនមានហើយបើខ្លួនមានហើយគេមានទេគេប្រកាសជាមានដែរហើយទៅបានព្រះធម៌ហ្នឹងគឺចាក់ជ្រៅរហូតទៅដល់បេះដូងរបស់សទ្ធិហ្នឹងគាត់ជ្រះថ្លាដល់ថ្នាក់ថាຕົកទឹកភ្នែកមិនបានហើយពេលដែលព្រះសារីបុត្រនឹងលោកនិមន្តចាញ់មកហើយពេលហ្នឹងលោកនិមន្តទៅ2អង្គជាមួយព្រះអានន្ទអញ្ចឹងទៅគាត់ក៏ស្លាប់ទៅណែក៏កើតកំណើតជាទេវតាទៅអញ្ចឹងគឺបុគ្គលដែលជាអ្នកបានធ្វើបុណ្យទៅហើយកុំព្រួយរំលែងបានកំណើតដែលជាសុគតិដោយពិតប្រាកដទៅបានព្រះសម្មាសម្ពុទ្ធក៏ប្រងទ្រង់ថាសាររហូតទៅដល់រឿងសិលឯនឹងទៅទៀតណែសិលังរខិយមេធាវីបតយនោតយោសុខេបសាំងសាំងវតលេភញ្ចៈបេចៈសកំបមោទនាឬក៏បេចៈសកេបមោទនានឹងក៏បានមានន័យថាបណ្ឌិតអ្នកមានបញ្ញាណាគួរតែរិះសាសិលកាលណាប្រសិនបើជាបัฒនានៅសេចក្តីសុខសម្រាប់ខ្លួនឯងគឺគួរតែរិះសាសិលហើយសេចក្តីសុខនោះគឺមាន3យ៉ាងដែលកើតមានចំពោះបុគ្គលអ្នករិះសាសិលទី1បានដល់ការសរសើរទី2ជាអ្នកមានទ្រព្យច្រើនទី3បន្តអំពីស្លាប់ពីអត្តភាពនេះហើយលោកកំបុករំលែងកើតកំណើតជាទេវតាដោយពិតប្រាកដរំលែងរីករាយសប្បាយទៅនៅក្នុងកំណើតជាទេវតានេះគឺជាសេចក្តីសុខ3យ៉ាងរបស់បុគ្គលដែលបានរិះសាសិលតែប្រសិនបើមិនបានរិះសាសិលហើយចឹងការសរសើរក៏រំលែងមិនបានដែរធនធានទ្រមហើយនឹងការលះអំពីលោកនេះទៅការអត្តភាពជាទេវតានឹងក៏មិនអាចសម្រេចបានទេអញ្ចឹងសម្រាប់យើងដែលចំណេះមានបញ្ញាគួរតែរក្សាសិលប្រព្រឹត្តទៅដើម្បីជាទីពឹងក្នុងការបាននៅសេចក្តីសុខដល់ក្រៃលែងបែបនេះព្រោះថាបុគ្គលដែលមានគុណធម៌បុគ្គលដែលមានចរិយាវត្តល្អទៅទីណាក៏រមែងគុណការគោរពគុណការស្រឡាញ់ពេញចិត្តដែរក៏ប៉ុន្តែប្រសិនបើជាបុគ្គលនោះមានចរិយាវត្តអាក្រក់មានកាយទុច្ចរិតមានវាចាទុច្ចរិតមានមនោទុច្ចរិតប្រព្រឹត្តទៅជាប្រកដីហើយគឺពិបាកជារឿងធម្មតាទេដែលយើងស្រឡាញ់រាប់អាននៅបុគ្គលដែលជាបុគ្គលស្មោះត្រង់ជាបុគ្គលដែលមិនវិជ្ជាជាបុគ្គលដែលចេះគិតប្រយោជន៍រួមអញ្ចឹងទៅគឺថាចង់សាប់កប់ហើយចង់យកមកជាមិត្តប្រកបថាអាចជួយសង្គ្រោះខ្លួនឯងបាននិងប្រព្រឹត្តទៅដើម្បីមិនកើតនៅស្ដីក្តៅប្រហែលក្នុងការជាខាងក្រោយទៅបានព្រះសម្មាសម្ពុទ្ធក៏ប្រងត្រង់ឲ្យវិចារនៅបុគ្គលពីរដែលចំណាក់ប្រព្រឹត្តអាក្រក់តាមផ្លូវកាយតាមផ្លូវវិចារនិងតាមផ្លូវចិត្តព្រោះបុគ្គលពីរដែលគេអាចស្គាល់ទៅបានគឺគេស្គាល់ដល់អំណាចនៃបុគ្គលនោះ
ประปดาเกราะตามเปล่ากายประปดาเกราะตามเปล่าเวจานประปดาเกราะตามเปล่าจิตให้บ้านพระสัมมาสัมพุทธองค์ตรงห้ามมันอ้อยแสบกบหนุบกุลเปียแบบนุได้จนได้มีพระกระไดประปดาเกราะหายอ้อยมองแสบกบบุกุลได้เชื่อบันดัดเนี่ยมีปัญญาให้บุกุลได้เชื่อบันดัดในยังไอ้ดังเตอบานนุคือจิตบุคคลได้ประพฤติละอตามเพลกายประพฤติละอตามนะเพลวิจารณ์ประพฤติละอตามเพลจิตปุ๊บคือจิตเนี่ยเบียนเซลแต่มาลองวิจารการสำราบสัตว์ลุยตรอบเกวิจารการประพฤติข้อนกนองการเบสุไปชายจาระวิจารการในใจของเขาหนึ่งวิจารการพักเดิ้งสุรามีไรปุ๊บคือกระสวังดังคือถ้าวิจารเป็นเดวิจารชั่วถ้าบุคคลนู้เบียนเบียนเซลเป็นอันเบียนเสร็จหายจัดหนังสงบรงงบล้อเด้สงบรงงบล้อนี่มันประพฤติเดิมไปเสกใดกระดาวกระหายนู่นเต้หายคอยดำไปเบียนเด้อปามอยเฉะไปเตะปาสติตามลำดับเต้ประหดบานสำไรเด้อพิมุตติเย็นอัตยสนะประพฤติเดิมไปมีเป็นอันเบียนนั่งจีอารมณ์พระท่าบุคคลได้ตั้งดอกน้องสัจจะรัตบาปนี่คือเรื่องเป็นปัตตาดัมไปทวยจัดนั้นสงบงอมมันปัตตาดัมไปการกระนาวกระหายให้เป็นได้จัดนั้นสงบงอมปัตตาเจียสมาธิจัดหายงี้เทคโนกาจำรันสตปฐานงี้เทคโนกาจำรันสตปฐานคือจีเนดาปัตตาพระองค์จมวยนังวิริยะสเตนังสัมปายัญญะปัตตาดัมไปบังดาอภิเชนังโตมโนขนองลมได้มันเล่าเจ้าในประกาศมาทานได้เจริญประกาศมาทานเชื่อดมบงโปรดบันดังถาการศึกษาในขณะรูปประกาศมาทานในไอ้นี่คือกระดุกเรียดสมกุฎการศึกษาประปัตตาดับใบและบ้องในการเกิดข้อท้าเมียนมนุษย์เมียนปรอเมียนใสธรรมดาประกาศเกิดมันการลางเตได้เจการเกิดระบบจัดเมียนมนุษย์มีพระเมษไรเต้มันเมียนเต้ปัตย์เป็นได้จัดในการล้างหม้อก็ดำไปดอนาการกระเต้ก็สัตว์อย่างไรดำมันตอดบานเถ้าบอนเดอร์สกายตัดเทะกระข้อท้าเมียนกลวนปัตย์ได้เปิดให้คือการกระถาเมียนมันดูหรือการกระถาเมียนพระเมษไรนู้มันเบนจึงกระเต้คือจึงการกระดับบอกจัดได้ประกอบด้วยสกายยาตัดเทะพระบัณฑิตจีการเกิดระบบจัดเหมือนการล้างก็มีบุคคลน่าจะเกิดโนได้ปัตตาดับเปลการเกิดในการล้างมอกเต๋อก็เกิดถานั่งมันดูอย่างเต๋อปัตตาในจีการสันนมอดแต่เลยการดังอารมณ์ระบบจัดแต่ปปนน้องได้จีจัดอาศัยนกน้องรุกนี่ให้รุกนี่คือจีรุกได้มันปัตตาดับไปดังอารมณ์บานเต๋อโดยดามกาเนี่ยจังหรือก็ดามเชื่อตกตู้ไปเองจังคือมันจะดังอารมณ์เต๋อเยอะในยัยจมพัวแต่รูปก็ปัตย์เพราะก็ได้ในการดังอารมณ์ปุ๋ยคือการเคยรูปการลื้อสำเร็จการทำพลันการลดรูปการป้าปอสมโพให้ดังการดังเดือดทอมีรอมได้จะเรื่องอะไรแต่ปัจจุบันดังอนาคตแต่ก่อนนู้นคือจะการดังระบบจัดให้สำราบรู้คือมันบานดังอารมณ์โดยจีจัดโนเตปรุจุทอดได้มันไอดังอารมณ์บานปัตย์ตัวจีรุกนี่มันดังอารมณ์กระดอยก็จุทอดได้การดำปีห้าดำปีปัจจัยตบันแปรสัมมาสัมพุทธประองตรงตราสัมไดทากาการกำนัดเบียนรุกมีหมอกหายดัชบัวทางมันจ้ามันชีมันสลับนู้คือมันเบียนเตจังรุกนี่เตียงดูก็มันเตียงมันเตียงให้บารบอหนาได้มันเตียงจังจิตตกหรือไม่ก็จิตสกจิตตกให้บารบอหนาได้จิตตกประปัตเตอร์ดำใบนกนกอมนายระบอเยอะประปัตเตอร์ดำใบได้ตรการระบอเยอะได้หรือเด้อันเตจังกู้หนึ่งโยลเคยทานดูจิตเยอะดูจิตระบอเยอะดูจิตคนเยอะได้หรือเด้อมันกู้หนึ่งโยลเคยได้ชนะเตพุทธธรรมดาเอาไว้หน้าดากาดัมปีห้าดัมปีไปใจเราบอกนู่นคือพระสัมมาสัมพุทธองค์ตรงตราสัมไรท่ามันเตียงให้แบบมันเตียงให้คือเราตายจิตตกเลยโดยเยื่อสลายในเอาไว้บุญจัง
Công phong ta sẽ lại nơi ở quầy đâu. Sắp ta ở quầy đâu bắt bóng từ cả tục đấy. Cả tục. Ta bởi sân thà dân mình sẽ lại hai. Bên đà rồi bỏ nó bắt bóng về này từ dân cả tục đấy. Mình cả tê. Chẳng khăn đây thà. Tốc đã cả láng từ bộ tài ca sở. Sở lại nâng ca hụt hai ca cho chẳng bẹt nâng ca bỏ. Bỏ cần. Đôi chìa bà sơ ca về xa khai chẳng đã còn. Sở lãnh chào gọt khả năng ấy chẳng. Rồi gọi đôi chìa nà thạ. Bạn đại cả sở thầy đã có sở lãnh con sở lãnh gọt chmua sọ mà nê tê vi nó. Đã bê con sạp tớ gọt giống. Nhưng bạn bò xong đây thà. Bê mà tao. Chị dạ tê sao có nè. Bê mà tao chị dạ tê phì giang nè. Cứ thà. Cả sau cả cọng kê chất nâng cả phây khai tỏ sát tốt đấy. Cứ cả đồng bì cả sản lãnh bên chất nâng. Nó bê sản lãnh khăn tức lạch bạch bóng đấy. Khăn lạch bạch bóng bên nó cứ tốc hay. Rước con sản lãnh ở vầy mũi bạch nà đồng bầy chân bàn đồ bọc đồ. Bên nó cả tốc đấy. Có cả tốc đây. Hãy trâu thơ nở cầm cọng nhang tầng ọc đồng bầy bàn đồ bọc đồ bọc đồ. Là tôi có chỗ rô hô đó thơ nở ẩm bự ba. Tam lâu cài tam lâu bây giờ. Đồng bầy lái. Rồi bỏ đá chỉ tiết sẽ lành cho tiết bệnh chân. Từ bàn cả bà căn thẳng biến khá lô này ấy cứ rừng bền. Nóm bọc nữ cả sầm rạch cảm tràn. Tạm lâu cài khá lạc. Tạm lâu vị trà khá lạc. Tạm lâu chất khá lạc. Nhưng tớ bàn đơn thả. Rụng này cứ chỉ rồi bỏ đá miến bọc ở đấy. Còn kia chỉ thơm ở đà. Chỉ rồi bỏ đá miến. Chỉ riêng chỉ thơm ở đà. Miến chỉ thị chỉ thơm ở đá. Miến mẹ rả nạ chỉ thơm ở đà. Hà mạnh bán khót mạnh cá tê chung bố rục này, bê đá cát bọc hài. Miền bố cô nà, hà mạnh rục này cầm oi chà, miền đấy. Hà mạnh cầm oi chừ, miền đấy. Hà mạnh cầm oi xa lạp, miền bán đấy. Ất miền thế. Chẳng cứ rô ca cát cầm nạt miền rục này bọc hài, cứ trao tới chá, trao tới chứ, trao tới xa lạp. Hà mạnh bán khót mạnh cát. Tớ bát bởi chìa, bà bát bà xin là tì có xo nâng chô, bà gặp tù xua, bà xa bà xa bố th cứ phụ xăm mà nạ priêm từng lại. Hình ảnh phụ cả hạp ở đây sẽ thay từng lại nâng cát lạng bọc hai. Rước cầu bộ cô nà mùi đã cát lạng bọc hai chua thạ. Mình chỉ riêng. Mình mẹ đã nạ miên đà đợi tế bà ông. Bà xa mà xong phụ bà ông trô trang xâm đánh thà mà hạp bọc bật. Bộ cô nà mùi cả đói. Tôi chỉ xăm mà nạ priêm. Mình trây cả hạp ở đây bà rì chia nà cả đói. Ai ta cát bọc hai. Đã chú mô thà, mình chắc chở rìa cọng kìa, mình mà đặt nạ. Bố cử ca sạp nó tế, cứ rô mênh, mình miên tế. Cứ miên đây thà, rô cả ca rô bó xa mà nạ priêm, mình trây cả hạp ở đây sẽ thay thằng lại nút. Đã ca miên bọc hái, cứ trâu tà miên ca chắc, trâu tà miên ca sạp cho tí bóng, bóng phận. Còn bàn tay, bà sạm mạng xong bó có bà ông trông tra sẵn tay nhầm bì bà đẹp bà tìa cư ca bà tìa bát bà bà tà đà bày chá nhầm bì ca chá ca chư nâng ca sạp bố cư ca sạc xa nọc nông rụng đi thà chia ra bó mạnh tiền bố hát ấy bố chú rụng đà ca đầm bì hát đầm bì bà chạy bà mạng biên là hà hai rụng đi tăng nợ bàn đấy ọt đây các đào bê rụng đi tăng nợ bàn đấy tra chạy bê rụng đi tăng nợ bàn đấy ọt đây. Hãy bởi chất này là luật tăng hài, rút này tăng nợ bàn thế, có ổn tế đài. Bảo sân ba chi mạp, đại chi ác của sao là cầm, chung mà cắt bắt đạch hài. Rút này tăng nợ bàn thế, ổn tế. Chẳng, cứ rút này cắt đồng bì hát đồng bì bái chay, mình mới cắt đồng bì dưỡng trong ở rùa bàn thế. Tớ bàn dưỡng sắc xa tớ thả, cá nạp bà cắt đồng bì hát đồng bì bái chay chẳng đi, tiếng rưu có bằng tiền, bà có chi bằng tiền hài. Bà tiếng hát đồng bì trò chả. Bà tiếng hát đồng bây trò chư. Bà tiếng hát đồng bây trò sạp. Mình chăng. Bố ta bằng tiếng nó. Tớ bằng trò chá trò chư trở. Trò sạp. Chớ bằng sạc xa thà. Rù ní cứ chỉ rù đà ca đồng bì hát đồng bì bát chay. Chớ bệ đăng chân hài. Cô bật can tiệt đấy. Cô giả lãnh cô bệnh chật tiệt đấy. Mình cụ tế. Tớ bán rồi bật tờ chí. Tớ đợt nặng. Bà rời nhà. Cứ. Chị bà nhà để bàn bì chà nà khơi thà. Vì chị bố. Vì chị sò. Vì chị bà chật khiệt. Vì chị rà bò á cọ. Nâng. Dương sở lãnh bệnh chất tạ tay. Ôi bài. Ôi xâm lịp bằng bệ. Ngột tật ôi. Tạ tay riêng cài ôi. Sở lãnh hung hành rụng nâng.
ចិត្តប្រចង់ណាស់ប៉ុន្តែដល់ពេលចង់ក្រោយរោគនេះតបស្នងមកវិញយ៉ាងម៉េចសោកសោកថ្មែងបាក់ឈឺដៃឈឺជើងឈឺក៏ពេះឈឺពោះវៀនឈឺមិនចេះចប់មែនទេហ្នឹងយើងខំស្រឡាញ់គាត់ក៏ប៉ុន្តែគាត់ខំបៀតបៀនយើងអញ្ចឹងរោគហ្នឹងជារបស់អ្វីជារបស់រមិលគុណដោយចិញ្ចឹមសត្វអញ្ចឹងណាណែយើងអាចចិញ្ចឹមសត្វឲ្យចេះបានក៏ប៉ុន្តែมันអាចចិញ្ចឹមសត្វឲ្យចេះដឹងគុណបានទេមែនទេវាខំពីមនុស្សត្រង់កន្លែងហ្នឹងឯងសត្វគេចិញ្ចឹមដើម្បីឲ្យចេះធ្វើនេះធ្វើនោះបានអីចឹងទៅប៉ុន្តែគ្មានបុគ្គលណាមួយអាចចិញ្ចឹមសត្វឲ្យសត្វនោះចេះដឹងគុណបានទេមានតែមនុស្សទេតែបើមនុស្សហ្នឹងគឺពិសេសជាងសត្វគឺត្រង់កន្លែងហ្នឹងប៉ុន្តែរូបហ្នឹងគឺវាអាក្រក់ជាងសត្វហ្នឹងទៅទៀតមិនមែនតែរមិលគុណទេសម្រាប់យើងទៀតមែនអត់ហ្នឹងហើយបើមិនមានរូបហ្នឹងទេតាការលំបាកក្រំគ្រីរាល់ថ្ងៃកាត់មកអំពីណាមិនចឹងព្រោះតែមានរូបហ្នឹងមកហើយបានត្រូវសម្រាប់ទឹកភ្នែកត្រូវក្រំគ្រីត្រូវសាមងចិត្តមករឿងឈឺហ្នឹងយើងលំបាកចិត្តមិនចេះតិចទេមែនអត់កងឈឺហ្នឹងហើយមករឿងឈឺហ្នឹងយើងលំក្រំគ្រីចិត្តច្រើនណាស់ហ្នឹងហើយយើងមិនតន់និយាយអំពីគេតះដេរូបនឹងផងយល់ទេហ្នឹងហើយខ្មៅណាស់ស្គមណាស់អីទៀតសក់សោហើយមុខមិនស្អាតជាដើមអញ្ចឹងណាខាងហើយនៅតែខាងហើយព្រោះអត់អីព្រោះស្រឡាញ់រូបគិតថារូបជាខ្លួនប៉ុន្តែបើមិនស្រឡាញ់រូបទេបើមិនគិតថារូបជាខ្លួនទេគេថារូបតើមានថាយើងណាពេលហ្នឹងកាត់តោកាត់សក់កាត់សក់ប្របានផុតអំពីយើងទៅហើយអញ្ចឹងបានត្រូវសិក្សាថារូបនេះគឺមិនមែនជាយើងមិនមែនជារបស់យើងមិនជាខ្លួនយើងព្រោះហេតុអីព្រោះជារូបដែលប្រព្រឹត្តទៅដើម្បីសេចក្តីប្រែប្រួលជាធម្មតាហើយក៏មិនតាំងនៅក្នុងអំណាចរបស់សត្វណាបុគ្គលណាបានដែរបើជាយើងមែនយើងអាចធ្វើកុំឲ្យចាស់កុំឲ្យឈឺកុំឲ្យស្លាប់បានហើយប៉ុន្តែព្រោះតែមិនមែនជាយើងនោះបានត្រូវតែចាស់ត្រូវតែឈឺត្រូវតែស្លាប់អញ្ចឹងគឺជារបស់ដែលមកគួរទៅការប្រកាន់មមជាធម្មតាទេចាស់ណាប្រសិនបើប្រកាន់មមហើយអបអរសាទរសម្លាញ់ពេញចិត្តហើយគឺសេចក្តីទុក្ខនឹងការលំបាកក្រំគ្រេចចិត្តក៏រមែងកាត់ឡើងមកសម្លាញ់កាន់តែខ្លាំងទុក្ខក៏កាន់តែក៏កាន់តែខ្លាំងតែបើមិនសម្លាញ់សោះគឺមិនកាត់ទុក្ខទេទើបបានព្រះសម្មាសម្ពុទ្ធក៏ប្រអងត្រង់ព្រៀបធៀបដូចជាសម្រាប់នៅក្នុងវត្តចិត្តបុណ្យអញ្ចឹងព្រះអង្គសួរថាមរិយាពិកោទាំងឡាយអ្នកទាំងឡាយឃើញសម្រាប់នៅក្នុងវត្តចិត្តបុណ្យទេបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គឃើញចុះប្រសិនបើជាបុគ្គលណាមួយកោសម្រាប់នឹងទៅតាអ្នកទាំងឡាយលំបាកក្រំគ្រេចិត្តទេអត់ទេព្រះអង្គព្រោះអីព្រោះខ្ញុំព្រះអង្គមិនបានគិតថាសម្រាប់នោះជាខ្ញុំព្រះអង្គចុះបើសិនតែគេមកបង្ហាររូបនេះវិញតែអ្នកកំពុងស្រឡាញ់កើតទុកទេកើតមែនអត់តែបើសិនថាចម្រើនស្តបឋានរហូតឃើញថារូបនេះដូចជាសម្រាប់ហើយពេលដែលរោគនេះប្រែប្រួលទៅវានេះទៅដោយការចាស់ការជឿការស្លាប់ការຕົកទេມັນការទេនេះឯងគឺជាដំណើររបស់កលបុត្រដែលតាំងនៅក្នុងសម្មាបដិបទាដែលជាអបណ្ណកៈបដិបទាជាអ្នកមានសិលជាអ្នកមានចំណេះចេះដឹងច្រើនជាអ្នកមានព្យាយាមជាអ្នកមានបញ្ញាធម៌4យ៉ាងហ្នឹងគឺជាបុគ្គលដែលប្រព្រឹត្តទៅនៅក្នុងបដិបទាដែលមិនខុសហើយកំពុងតែជាអ្នកតាំងនៅក្នុងសេចក្តីព្យាយាមដើម្បីការអស់ទៅនៃអាសវៈធម៌នឹងព្រះអង្គសម្ដែងនៅក្នុងបទធានសោតហ្នឹងហើយអញ្ចឹងបានដំណើរនេះគឺយើងត្រូវសិក្សាប្របិតទៅដើម្បីលះបង់នៅសកាយតធៈនឹងឲ្យបានព្រោះបុគ្គលដែលមានសេចក្តីប្រមាថហើយគឺរំលែងលេចផុងនៅក្នុងសេចក្តីទុកដែលជាទុកនៅក្នុងវត្តដាក់នេះទើបបានព្រះសម្មាសម្ពុទ្ធប្រងត្រង់តាសម្ដែងថាភព3នេះគឺជាទុកដែលជាវត្តដាក់ទុកអញ្ចឹងត្រូវសិក្សាប្របិតទៅដើម្បីចេញអំពីទុកនេះគឺមកសិក្សាថារូបហ្នឹងគឺជារូបដែលកើតអំពីហេតុអំពីបច្ច័យប្រព្រឹត្តទៅដើម្បីតែមិនទៀងជាទុកនិងប្រព្រឹត្តទៅជាអនត្តាធម៌ទើបបានដំណើរនេះគឺជាដំណើរដែលត្រូវប្រព្រឹត្តទៅដើម្បីត្រាស់ដឹងដល់ព្រះនិព្វានអញ្ចឹងបានត្រូវមានទៀនមានសើនឹងឯងគឺជាអាហាររបស់សតិប្បដ្ឋានដើម្បីសតិប្បដ្ឋាននេះកើតឡើងមកហើយក៏សិក្សានៅរូបនេះកំណត់ដឹងរូបនេះថាมันគួរដល់ការសម្លាញ់มันគួរដល់ការបញ្ចិតពេលដែលដឹងថារូបមិនមែនយើងតែបងអ្វីតែបងនៅសង្កាយតតិបើអស់សង្កាយតតិហើយបុគ្គលនោះក៏ឈ្មោះថាជាបុគ្គលដែលទៀងក្នុងការត្រាស់ដឹងនៅព្រះនិព្វានហើយបាត់នៅអបាយភូមិព្រមបានលះបង់នៅការកើតខុសថាជាខ្លួនលះបង់នៅសេចក្តីសង្ស័យនិងលះបង់នៅការប្រកាន់នៅក្នុងវត្តហើយនៅសិលដែលមិនមែនជាវត្តនិងសិលដែលត្រឹមត្រូវនៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធព្រោះ
การดำเนินประมาทนี่เองคือจิตคนดำรงบังเดลปิจาวจานโดยดำปริจีนังสัวบังดำทอนนอมันเดลการสำราญปิจาวแตงดำจีมาจับบอนแตงดำจีอนาคตกราบตัวสัวบังถ้าบปัดบังได้จำรานถ้าตาทอแต่บุ้ยเต้บรรทายนอมอสำราญปิจาวปีดำจีปิจาวไปจับบอนพ้องดำจีปิจาวอนาคตพองតើធននោះមានដែរឬទេព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ណាត្រាស់សម្ដែងថាមហាបពិត្រធននោះមានធននោះគឺអ្វីដែរព្រះអង្គមហាបពិត្រធននោះគឺការមិនប្រមិនប្រមាណហើយវិជាការមិនប្រមាណគឺជាការមានសតិដែលប្រព្រឹត្តទៅរលឹកសិក្សាចំពោះរូបនេះថាជារូបដែលមានប្រកដីប្រែប្រួលទៅមិនឋិតទេនឹងដូចចាក់ខោប្រសាទដែលជាផ្លេកនេះអញ្ចឹងទៀងឬក៏មិនទៀងមិនទៀងទេប្រសិនបើថាផ្លេកនឹងទៀងមែនហេតុអ្វីបានជាបច្ចុប្បន្ននេះការមើលរបស់សត្វទាំងឡាយហ្នឹងស្រពេចស្រពិលស្រវាំងទៅធ្វើអ្វីមិនអញ្ចឹងត្រជាក់នេះវិញទៀងឬក៏មិនទៀងគឺប្រកបជាមិនទៀងហើយការនៅក្មេងការលឺហ្នឹងក៏ប្រកបច្បាស់ល្អប៉ុន្តែដល់ពេលចាស់ទៅធ្ងន់ទេត្រជាក់ហ្នឹងណាស់ងន់ឮមិនច្បាស់ព្រោះតែមិនទៀងនឹងទៅបានទៅជាការឮមិនច្បាស់ជារបស់នឹងទៀងឬក៏មិនទៀងមិនទៀងទេអណ្ដាតទៀងឬក៏មិនទៀងមិនទៀងទេហើយកាយនឹងទៀងឬក៏មិនទៀងមិនទៀងទេចិត្តនឹងទៀងឬក៏មិនទៀងមិនទៀងទេទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថារបស់ណាដែលមិនទៀងរបស់នោះគឺជាទុក្ខអញ្ចឹងគឺមិនគួរដល់ការអបអសោបស្រឡាញ់ពេញចិត្តនោះទេទៅបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនុស្សពិខលទាំងឡាយរូបណាដែលមិនមែនជារបស់អ្នកទាំងឡាយអ្នកទាំងឡាយចូលលះបង់នៅរូបនោះចោលព្រោះអីព្រោះរូបនេះគឺជារបស់ដែលមិនទៀងជាទុកនឹងជាអនត្តាកាលណាប្រសិនបើមិនទៀងហើយនៅតែស្រឡាញ់របស់ដែលមិនទៀងគឺប្រកបជាការទុកតែបើសិនថារបស់នោះទៀងតាត់អញ្ចឹងបើរបស់នោះទៀងតាត់អញ្ចឹងទេប្រព្រឹត្តតែដើម្បីជាទុកបានទេមិនប្រព្រឹត្តដើម្បីជាទុកទេប៉ុន្តែព្រោះតែមិនទៀងហ្នឹងឯងតែប្រព្រឹត្តដើម្បីជាទុកប៉ុន្តែដែលជាទុកហ្នឹងគឺមានមកប្រមជាមួយនឹងការស្រឡាញ់និងការប្រកាន់តែបើសិនថាអស់ការស្រឡាញ់និងអស់ការប្រកាន់ទៀងក៏មិនទៀងទៅប៉ុន្តែជារូបធម៌ដែលមិនទៀងទេតាអញ្ចឹងសេចក្តីទុកក៏មានហ្នឹងគឺការចម្រើនសតិប្បដ្ឋានប្រព្រឹត្តដើម្បីលះបង់នៅការប្រកាន់និងការស្រឡាញ់ពេញចិត្តនៅក្នុងរូបដែលមិនមែនជាយើងមិនមែនជារបស់យើងនឹងមិនមែនជាទីខ្លួនរបស់យើងប្រព្រឹត្តដើម្បីការត្រាស់ដឹងនៅព្រះនិព្វាននេះគឺជាដំណើរនៃការចម្រើនសតិប្បដ្ឋានប្រព្រឹត្តដើម្បីធ្វើនៅទីពឹងរបស់យើងហ្នឹងគឺថាក្នុងសាសនានេះដល់ទីបំផុតដែលជាកិច្ចរបស់ពុទ្ធបរិស័ទនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធទើបបានព្រះសម្មាសម្ពុទ្ធបានសម្ដែងនៅក្នុងភាវនាសូត្រថាកលបតដែលជាអ្នកប្រាថ្នាដើម្បីការរួចផុតអំពីអាសវៈធម៌ដែលជាហេតុនៃសេចក្តីទុក្ខគឺត្រូវតែជាអ្នកប្រតិបត្តិទៅនៅក្នុងសតិប្បដ្ឋានគឺត្រូវរលឹកនៅក្នុងរូបនេះប្រព្រឹត្តទៅដើម្បីលះបង់នៅការស្រឡាញ់លះបង់នៅការប្រកាន់ដែលបានសិក្សាថារូបនេះមិនមែនជាយើងព្រោះជារូបដែលកើតអំពីហេតុអំពីបច្ច័យក៏ប្រែប្រួលទៅរហូតហើយកលបតនោះពេលដែលមានសេចក្តីប្រាថ្នាប្រព្រឹត្តទៅដើម្បីរួចផុតអំពីទុក្ខដោយការអស់ទៅនៃអាសវៈទាំងឡាយហើយជាបុគ្គលដែលមិនបានលះចោលនៅការប្រតិបត្តិគឺបុគ្គលនោះរំលេចសម្រេចនៅព្រះនិព្វានបាទិពិតប្រៀបដូចជាមន់ក្រាពងអញ្ចឹងមន់កាលណាប្រសិនបើជាបង្កើតនៅសុទ្ធដឹងមកហើយហើយបើមិនក្រាបដើម្បីឲ្យសុទ្ធនឹងមានភាពកក់ក្ដៅឬក៏ក្រាបដោយប្របីឬក៏ធ្វើឲ្យក្លិនរបស់ខ្លួននឹងជាប់នឹងពងដែលជាសុទ្ធនឹងទេសុទ្ធថាតើសុទ្ធនឹងអាចញាស់ចាញ់មកបានទេអត់ទេអញ្ចឹងតលតែមេមន់នឹងក្រាបសុទ្ធក្រាបពងនឹងរឿយរឿយទៅបានធ្វើឲ្យកូនមន់នឹងញាស់ចាញ់មកបានយ៉ាងណាមិញដូចគ្នាអញ្ចឹងគឺទន្ទឹមនៃសេចក្តីប្រាថ្នាប្រព្រឹត្តទៅដើម្បីការអស់ទៅនៃអាសវៈប្រព្រឹត្តដើម្បីការត្រាស់ដឹងនៅព្រះនិព្វាននោះគឺមិនមែនត្រឹមតែការប្រាថ្នាទេក៏ប៉ុន្តែត្រូវប្រតិបត្តិនៅក្នុងការចំណាស់សតិប្បដ្ឋាន4តែប្រព្រឹត្តដើម្បីការត្រាស់ដឹងនៅព្រះនិព្វានបានបើព្រះសម្មាសម្ពុទ្ធព្រះអង្គប្រៀបធៀបដូចជា
mê chiêng chơ nâng con sơ rô bọc chiêng chơ nâng cứ thả bê đã can nợ đong cầm bật nâng hài hai cầm bà bà nâng cà bà bà càng hiền nâng cứ bê nâng cà sắc rạch rơ rô bọc đong cầm bật nâng cứ mê chiêng chơ nâng con sơ rô bọc mê chiêng chơ nâng ọt đấng ấy mùi thằng ấy bê đã chạp cắn sắc bà bọn ná cứ gọt đăng thế bọn ta đã bê sắc ọc hay bàn đăng thá sắc ọc hài và nó mới được nền chẳng cứ đầm na nơi ca chấm ra nơi tập than rồi bật ra đầm bay ót nơi a sơ vệ cả lẽ đầm bay đầm đốt nơi hát nơi sự đầy tục nắng rồi bật ra đầm bay ra đầm là bên là biến dưỡng tay từ cơ thai thả pro cả đây miền ru và cam mà than nắng rồi bật ra đầm bay sắc xa đáy thả chỉ ru rồi bật ra đầm bay tại prai pru mình tiên in chẳng vấn đáy hát ở với bán chỉ với bảy khác nơi ta lập bạn còn kia xa bong chật chẳng bán chưa chỉ điểm hai thả ta bạn nhà đã bật bật từ chỉ bạn nhà trong càng là băng từ cái là sát thôn nắng cứ miền cầm lăng hai rồi nè rồi càng nạp ra sân bản nơi chỉ tạo đồn nạo vipassana đại chỉ vipassana toàn chạy tế cứ mình toàn miền cầm lăng bật từ đầm bấy samuchet nữa cái là nô tê to tạo bẹ là bẹ vipassana đại chỉ bạn nhà nó còn bẹ cái chân bồ cừ bẹ cái nhiên rồi bật bật từ đầm bấy miền cầm lăng trong cá là băng đấy cái là đại chỉ samuchet được tạo bản chúng cứ tạo tăng lực nó cá rồi lực sắc xa thả rụng nó cứ mẹ bảo cả đây prai pru tơ chẳng và bắt đầu đập bay đọt nó cá và căn đọt nó cá sẽ lành bên chất làm việc lực nó rụng nâng từ bắt đầu đập bay ở nơi an sự vẹn nâng tập bàn chẳng tận tâm đây cá đại ở an sự vẹn gần lại hai bàn leo bằng đại chỉ sự mưu chiết hai về nó cứ đăng ngày thả cạnh lực nó và sa sơn này cứ ở tham anh bàn thua rồi hai hai phóp chế cầm nát và bất tất đầm bấy cả tiết có số một tháng bạn là bóng ở tại hai chiếc này cứ chỉ chết chóng cái rồi và bất tất đầm nóng nâng này vật tất sáng xe nâng nâng cứ chế cao bất cắt lăng để chỉ à sử phí vị trá nâng từ bàn bất sản bàn sản phốt của bất ông trông tra sản đánh thà cả nát bất sân bởi chiên đập biên mần tâm bất cắt đạt đẹp đằng lại thì cứ cổ bấy tăng nóng sử tập thàn bốn chi bất rõ bảo ở đây chứ thông mà đà thế đổi đệ sài trong ca tương lai ca na bà sân bà thà sâu một tuần chành lại màu tế còn mà đang thua giữa mấy nâu tại thèm tật thòi tật đại chi mơ sâu thông mà đà chăng rồi hốt tỏ đá lại sâu nó chành màu đôi khi nền chẳng đó rạp na đập biên một tuần xâm rạch đôi dương cổ bà rong cổ bà thế cứ nâu tại tăng được nông sâu bà thán cứ rồi lật thả rung này cứ mình bền chí dương bên chia bao dương bên chia luôn dương pro chia rung đai mình tiên chia tốc chẳng để chia pro cả đây cướp địa bỏ thành buồn rồi hốt tổ tại bàn lẹ băng đấy cái lẹ nâng đại chia sự muối chết để cả lăng đấy mẹ cái nhiên nâng cứ chia đầm na đấy cả pro địa bát robert đầm bầy cả report âm pi tốc đại chia cái lẹ sự tốc nâng vừa đạt tốc sâu mạng đồng bố tân niên.